បាទក៏សូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាហើយរឿងនេះជារឿងចម្លែកមួយបាទគាត់ប្អូនខ្ញុំទេគឺឈ្មោះខៀងគាត់នៅឯកំពង់ចាមបាទហើយគាត់មកលក់ដែលនំថ្នោតមកដល់ឯតាខ្មៅឯនេះបាទហើយគាត់ផ្ញើកង់នៅឯស្ពានជ្រោយចង្វាបាទហើយដឹកយកនំថ្នោតតាំងពីកំពង់ចាមមកលក់នៅឯតាខ្មៅបាទប្រហែលជាចម្ងាយនោះឆ្ងាយណាស់បាទគាត់អាយុប្រហែលជាហ្នឹងហើយ55ហ្នឹងហើយ54 55ឆ្នាំបាទហើយមើលទៅគឺលំបាកមែនតើហើយក៏សូមបងប្អូនទាំងអស់គ្នាហ្នឹងហើយតាមដានទស្សនានៅខ្សែជីវិតរបស់ប្អូនស្រីខៀងដែលមកពីកំពង់ចាមលក់នំថ្នោតនៅឯតាខ្មៅនេះជាមួយនឹងយើងខ្ញុំហើយទៅតាមផ្លូវរវត្តបានឃើញគាត់បានឈប់សាកសួរនៅជីវប្រវត្តិខ្លះខ្លះអញ្ចឹងក៏សូមបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅខ្សែជីវិតដ៏កំសត់របស់ប្អូនស្រីនេះជាមួយនឹងខ្ញុំទាំងអស់គ្នាបាទបាទមានកូនមកអ្នកដែរយើងកូនមានកូនទេ
នេះស្លាយទីទៅបានណាយើងអានេះបដៃអត់ទេអត់អានេះបដៃទៀតហើយរស់នៅម្នាក់ឯងលេខមួយបងខ្ញុំដាអញ្ចឹងឲ្យលក់នំនេះចិញ្ចឹមអ្នកគេចិញ្ចឹមចិញ្ចឹមនំដាចិញ្ចឹមម្នាក់ឯងចិញ្ចឹមម្ដាយបងបើចិញ្ចឹមម្ដាយគេលក់នំនេះដើម្បីចិញ្ចឹមលក់ឯងឬក៏យកថវិកាចិញ្ចឹមចិញ្ចឹមម្ដាយចិញ្ចឹមដែរបាទអាឆ្នាំនោះអាយើងចិញ្ចឹមដែរទេបាទហើយអានេះយកមកធ្វើខ្លួនឯងមែនអត់ទេតែចាក់ចាក់ញ៉ាំយកឯងឡោតាមអានេះបាទអានេះបាយចាននេះបាយចានបាទហ៎បាទចាក់ញ៉ាំយកញ៉ាំយកញ៉ាំទៅចាក់ចាក់ញ៉ាំដាក់មកអាយុយឺតទេអបៃយកពីមកមួយបាទបាយអរចាតែគុំយកមកបាញ់មិនហើយបាយអរមិនលុយបងប្រាំយ៉ាងគាត់ហើយហើយលុយអស់ហើយហ្នឹងលុយមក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 ទៅមកទៅមកចាហើយចឹងតែពេលយើងទៅផ្ទះវិញឡានគេចាំយើងណាស់ឡានទៅណាំបាយចាញ់មកបាយយកបាយយកចាគំគុយគុំនោះវាហត់ទៅហត់ហ្នឹងហត់ហើយហត់ចាទៅមកបាទកង់កង់នេះតឹងអីទៅហើយដឹកអានេះមុនទៀតມັນហត់ខ្ញុំឯងខ្លួនណាបាទខ្ញុំមិនពេញកៅអង្គធានមិនចាក់ដល់ហើយណាកៅពេញកៅអង្គធានអានេះបាទមកយកលួននេះបន្តែខ្ញុំនឹងកុំតាមបន្តែទេតែទីខ្ញុំនេះឡានពេញនេះច្រើនជាងហ្នឹងនេះច្រើនជាងចាច្រើនជាងអានេះអានេះហៅមកបាទតែចាំទៅម្ដាយចុះតោះមកជួយបានលោកតោះមកអានេះឲ្យចូលគេមកដែរដូចនេះអានេះកុំចាមកកុំចាមកចូលចែកទៅជួយណាបាទឲ្យដែរឡើងបោះចឹងហ្នឹងមកវិញគេតំខ្ញុំមានផងឡើងបងលោកតំបាទតែតាមមីខ្ញុំគ្រប់ញ៉ាំតាមខ្ញុំទៅតូចបាទតំនេះហើយឥឡូវនេះខ្ញុំខានញ៉ាំយូរហើយឥឡូវខ្ញុំធ្វើខ្ញុំតំបាទសូមអញ្ជើញលោកមីពិសាជាមួយខ្ញុំបងប្អូនបាទពីបងតាមមីចែកកាន់ខ្ញុំអាយបងមកយ៉ាងណាទៀតនេះចាខ្ញុំខំអញ្ចឹងហ៎អូចាខ្ញុំឲ្យយើងបាត់ដល់តែយើងគួរបាក់ដានធំមុខយើងអញ្ចឹងណាហើយគេសងម៉ៃអត់ទេចាំឯងខ្ញុំមិនគួរអាចយកអាចដាក់ទៅគាត់ទួយើងអាចមកដាក់យើងអាចដាក់ទៅគាត់ថាអញ្ចឹងណាគេសងហ៎អាចសងលេងចូលខ្ញុំដាក់តែខ្ញុំឲ្យយកបាក់តែប្របាក់បើកខ្ញុំជំនាញប្របាក់បោះនេះអានេះប្របាក់បោះអូនប្របាក់បោះអ្ហ៎បាទវាបោះប្របាក់ហ្នឹងប្របាក់មិនយកប្របាក់ណាស់មិនមុតតែប្របាក់ឡានណាអញ្ចឹងប្របាក់ប្របាក់ដាក់ដាក់ខ្លួនយកថែមបាទហើយដាក់ណយណាលោដូងហ្អែងឲ្យដែរហូបហ្អែងលក់ចឹងដែរហូបដល់ណៃអូបាញ់មិនខ្លាំងយកអត់ខ្លាំងទេអត់ថ្ងៃហូបមិនដឹងថាអត់ថ្ងៃទេ
គេនឹងដឹងអីការប្រាយយ៉ាងដឹងម្ចាស់តែខ្លួននឹងដឹងទេមិនចាំមកថ្ងៃលុយចំណេញបានមួយថ្ងៃមកលក់ចឹងចំណេញបានមួយថ្ងៃបាទបាទមកមើលថ្ងៃតាំងពីកំពង់ចាមកដល់តាខ្មៅបាទ30000អាចជីឡានអស់ប្រហែលចឹងឡានទៅមក30000ជីឡានទៅមក30000ហើយចំណេញតែ20000បានលុយណាលុយឡានទេយើងទីខំទីមិនសារលុយណាតែយល់នឹងអុយបាទហុយទៅថ្លៃពេកអញ្ចឹងបើណាយើងអ៊ំអ៊ំចំណេញ20000ហើយតែអ៊ំឲ្យជួយឡានឲ្យ30000ហើយមិនចូលដើម10000អញ្ចឹងមិនបានចំណេញអត់ចំណេញទេចឹងឡានចាអឺផាត់ដោយឡានហ្នឹងសល់20000ទៀតអញ្ចឹងហ៎អូបាទហើយឡានទៅឡានទៅឡានណែ20000ទេបាទថ្លៃពេកហើយបានតែកង់ពីពីពេញរកហើយឥឡូវតាទៀតឡើងចេញទៅទៀតទៅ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 អីអូម៉ៃមានបងប្អូនម៉ាក់នេះអងៃបងអន2នាក់នឹងងាប់ហើយនៅលេខ2អាផកត្រាមួយងាប់មួយឡាចាចាផកត្រាទៅតាមទីបាយហើយវិញនៅដើមហើយទីនេះនៅទីនេះបងអីហ្នឹងចាលេខ2នេះទីនេះចៃ2ទេហើយមួយងាប់មួយបើអស់ងាប់មួយចាហើយចៃមួយងាប់មួយដែរអូចាហើយនៅតាន ៅតែពីអ្នកស្រីស្រីទេហើយបងបងស្រីបងស្រីនៅនៅបងងំនៅមើលបងងំបាទចាំបានទេបាទចាអាយលេខ2ប្រហែលគាត់ងក់2ឆ្នាំណាស់អូនមក2ឆ្នាំវាមកប្រែហើយអាចនិយាយងក់ងក់ទៅដល់ហើយបាយចាអាចញ៉ាំញ៉ាំនោះមិនចាស់ស្ទង់ទេចាស់ឆ្នាំទេនោះបាទថ្ងៃទៅប្រគួតហ្មងអត់យកអត់ខាតទេបាទបាទចាកោវីគឺអត់នឿកោវីអត់នឿ2ឆ្នាំកោវីអត់នឿងក់ហ្មងគឺអត់នឿទេយ៉ាងមើលមើលទេហើយមានកូនមានកូនអត់គាត់មានកូនគួនកូនគួនណាយើងថោកវាចាក់ថោកទៅតែទីថោកទៅបាទខ្ញុំបាទម៉ៃកមុកក៏សូមសម្ដែងនៅការអរគុណទៅបងស្រីយឹមសរឿនបាទដែលបានឧបត្ថម្ភនៅថាវិការចំពោះអ្នកដែលពុំមាននៅទីពឹងបាទអូនស្រីនេះចំនួន20ដុល្លារបាទអរគុណច្រើនហើយនេះគឺជាថាវិការច្រើនណាស់បាទចំពោះយើងរស់នៅអាមេរិក
គឺមិនច្រើនទេបាទចំពោះគាត់គឺច្រើនក្រែងលែងណាស់ហើយគាត់ពុំបានដឹងថារវត្តទៅទីនោះដើម្បីសាកសួរគាត់នឹងជួយឧបត្ថម្ភនៅថវិកានេះដល់គាត់ទេគាត់មានការភ្ញាក់ផ្អើលមែនតែនបាទហើយអរគុណមែនតែនចំពោះសប្បុរសជនទាំងអស់គ្នាបាទនឹងមកវាមកឯងយើងទៅនៅបង្គេចឹងហ្នឹងចាអត់បែរជាលើកដំជីបាញ់ហ្នឹងទេតែមិនមករឿងយើងទៀតចាអត់អីមិនដឹងទេលំមិនជាបបាយើងខ្លាំងអត់លឺដល់ថ្ងៃទៅស្អប់យើងហ្នឹងយើងអត់លឺអត់ចាតាមអូគេខឹងថ្ងៃខ្លាំងស្ដាប់អត់លឺចឹងហ្នឹងអូយល់ហើយស្ដាប់អត់លឺទៅអត់ស្អប់យើងនឹងចាស់នឹងពីរត្រងចាស់នឹងពីរត្រងបាទចាហើយចាស់ណៃហ្នឹងទេណៃមិនមើលនៅទេពីអស់ថ្ងៃសារថ្ងៃតតលឺមិនបានគេដឹងចាយ៉ាងមិនបានគេដឹងរឿងអូនចានិយាយថាបាទអត់ដឹងនឹងមិនជាដឹងដងយើងពិបាកយើងណាអូមឯងតិចគេស្ដាប់ច្រឡំជូនជូនណាគេអត់រករឿងអូមឯងអូមចេះចោលថាគេរករឿងជូនណាអូមស្ដាប់អំបានអីចឹងណាចាជូនណាគេនិយាយអីផ្សេងហើយអូមគិតថាគេរករឿងអូមអីចឹងណាចាឥឡូវចឹងណាចាំដល់ច្រឡំទៅបាទតើបាននឹងអាយយើងគួអាវទេថាយើងគួអាវដល់ចេះយើងគួអាវទេបាក់ចាំគុំតាមានៅទៅយើងការចាំណាបាទទៅទៅកាប់យើងទៅយើងយើងតែចាំគុំទៅចាំទៅបាទតែមិនវិញចឹងអំណាគួអាយដល់ចាស់យកគួអាយខ្លួនឯងគឺបាក់បាក់ចាំបាក់គេគួអាវខ្លួនឯងចាគឺបាក់ចាំហ្នឹងលើខ្លួនខ្លួនតាមបបាអានោះគឺយើងគួខ្លួនឯងចឹងហើយបាទអ្នកគូលណៃមានលេខបាក់អមយើងបងយើងគូលយើងហ្នឹងតែអាចជិះមួយមើលតែជិះមួយដល់តែជិះមួយដល់តែជិះមួយដល់តែមួយណាបងឡមួយចាឡមួយដល់ចាស់មកដល់មួយយប់បាទបាទមកបាយកលានចាញ់មកបាយបាទគឺបើគូអាចចាអូអមឯងបើគូអាចចាមិនអាចគូអាចបាក់ចាំអូតដល់ផ្ទះនឹងគួយគូអាចទៀតហើយនឹងដាក់បាយអស់ទៀតអស់ពេលហ្មងអត់ទេដាក់បាយគូទៀតលេខមួយចាដាក់អញ្ចឹងចាយើងទៅចាំឲ្យតែមិនមែនតែទៅផ្កាយផងអូចំណាយទៅផ្កាយទៅឲ្យយើងឲ្យយើងឲ្យយើងបាក់យើងចាបាទចាំអរគុណបងប្អូនជំនែទាំងអស់គ្នាដែលថាថ្ងៃនេះខ្ញុំធ្វើដំណើរឆ្លងកាត់ទីនេះបាទឲ្យខ្ញុំឃើញអ្នកមីងគាត់ចាក់កង់ដើរលុបនំបាទណោដែរបាទបាទបាទហើយគឺឆ្នាំខ្ញុំក៏ហៅគាត់សួរនាំបាទឃើញនឹងគួរអ្នកគាត់បាទឃើញគាត់បណ្ដាលតង់តាមដងផ្លូវអញ្ចឹងអង្គមិញបាទហើយខ្ញុំក៏ហៅគាត់ទៅសួរនាំហើយខ្ញុំមានក៏ខ្ញុំមានអង្គការបាទគាត់ក៏ធ្វើការគាត់ខ្លះជាកម្មការរបស់សពរជនអង្គមិញបាទតែគាត់ក៏រស់នៅសហរដ្ឋអាមេរិកបាទតែគាត់មានទឹកចិត្តផ្ញើតាមរយៈខ្ញុំជួយដល់អ្នកអត់ដល់ក្រោយហើយតែមីងខាងនេះគឺមើលទៅគាត់សត្វសោយសម្បើមណាអូនមីងគាត់ខ្លួននៅតែម្នាក់ឯងទេអត់មានកូនអត់មានស្វាមីឯងទេអូនមីងគាត់ថាគាត់នៅជាមួយក្មួយហើយក្មួយចេះតែនៅជាមួយតាបាទតែគាត់ចេះតែរករឿងគាត់អីចឹងណាបាទហើយអញ្ចឹងកុំឲ្យអ្នកមីងគាត់រងចាំយូរគាត់ប្រញាប់ទៅលក់ទៀតហើយគាត់បានរៀបរាប់ហើយអូនមីងផ្ទះគាត់នៅកំពង់ចាមអត់ណោះហើយគាត់មកលក់នៅតែខ្មៅ
ហើយចឹងគ្រប់ឡើងក៏ត្រូវទៅកំពង់ចាមវិញអញ្ចឹងណាគឺថាមានភាពបាក់ខ្លាំងតែបាទអញ្ចឹងហៅការថានេះគឺខ្ញុំមានថាការរបស់អ្នកមីងជុំសរឿនបាទមីងជុំសរឿនតែគាត់ធ្វើនៅថារដ្ឋអាមេរិកបាទគាត់បានផ្ញើថាការតាមរយៈខ្ញុំឥឡូវនេះគឺខ្ញុំដកចំនួន20ដុល្លារបាទជូនទៅអ្នកមីង20ដុល្លារណាមីងណាបាទអីសบายចិត្តទេមីងសบายចិត្តទេចាសบายចិត្តអឺអាហារនេះបាទតែនេះគឺមួយតែអានមីងមានពីបីអរគុណទៅកាន់ម្ចាស់ហាងដែរមីងណាបាទ80,000 20ដុល្លារបាទ80,000មីងណាចាបាទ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 អញ្ចឹងអត់អីទេគាត់អត់ទៅចេះនិយាយអីទេអពុមិញបាទអញ្ចឹងខ្ញុំសូមអរគុណបាទកិច្ចសហការអ្នកមានយមសរឿនបាទតែគាត់បានផ្ញើសហការតាមរយៈខ្ញុំដើម្បីជួយទៅដល់អ្នកសក់ស្អាតឥឡូវនេះខ្ញុំសូមជូនអ្នកផលកាត់អពុមិញផងបាទហើយខ្ញុំបានដក20ដុល្លារជូនទៅអ្នកមានខាងនេះបាទដើម្បីឲ្យគាត់បានដោះស្រាយជីវភាពនិងការហូបចុកបាយទឹកនោះយ៉ាងដូចដើមបាទខ្ញុំសូមមកគួសួងនឹងបាទសាស្ត្របាទក៏ដូចជាទេវតាឆ្នាំថ្មីសូមប្រទានពរប្រទានជ័យបាទសេរីសួស្តីសុខភាពផងបាទជួយសុខភាពល្អបាទទៅកាន់ជំនាញទៅគ្រូតាផងបាទហើយជាពិសេសក៏អរគុណទៅកាន់អង្គមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទគង់ទស្សនានេះផងសូមជូនពរឲ្យសុខភាពល្អទាំងអស់គ្នាបាទតាំងក្រោយនេះខ្ញុំបាទសូមគោរពសូមអរគុណនិងសូមគោរពលាបាទជំនឿមែនណាជំនឿបាទបាយបាទបាទសូមអរគុណណាស់បាទបាទបងប្អូនទាំងអស់គ្នាបានតាមដានទស្សនានៅប្រវត្តិរឿងរ៉ាវរបស់ប្អូនស្រីខៀងនេះដែលនៅឯកំពង់ចាមលក់នំថ្នោតនៅឯតាខ្មៅនេះដែលរវត់បានឈប់សាកសួរនោះរឿងរ៉ាវយ៉ាងណាបងប្អូនទាំងអស់គ្នាក៏បានដឹងហើយបាទបាទអាណិតអាសូរទៅដល់គាត់ក៏សូមបងប្អូនទាំងអស់គ្នាជួយចែករំលែកនៅខ្សែវីដេអូនេះផងបាទដើម្បីឲ្យបានដឹងលឺទាំងអស់គ្នាហើយនឹងឲ្យបានដឹងនៅដំណឹងផ្សេងផ្សេងក្រែងលោកមានជុនសប្បរោះណាមួយដែលអាណិតទៅដល់គាត់ជួយទៅដល់គាត់ក្នុងគ្រាដ៏លំបាកនេះបាទគ្រាន់តែជួយសម្រួលក្នុងកិច្ចការផ្សេងផ្សេងដែលមានការលំបាកហើយគាត់អត់ដឹងថារាវុធចុះទៅដើម្បីសម្ភារជួយនៅថវិកាគាត់ខ្លះៗទេបាទគាត់មានការភ័យខ្លាចអញ្ចឹងអរគុណច្រើនបាទបញ្ចប់មានប្រមាណប៉ុណ្ណេះហើយរងចាំទស្សនាតាមដាននៅជីវិតពិតដែលចុះទៅផ្ទាល់ដោយសុភាពហើយនឹងរវត់គឺពុតៈហើយនឹងពវត់នៅឯមាតុប្រទេសរបស់យើងជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃបាទខ្ញុំបាទម៉ៃកមុកឬក៏មុកសំអល់ក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះទឹកចិត្តបងប្អូននៅឯ Overseas នេះតែងតែជួយគាំទ្រពួកយើងខ្ញុំទាំងអស់គ្នាធ្វើឲ្យមាននៅកម្លាំងចិត្តខំធ្វើនៅកិច្ចការនេះជាបន្តបន្ទាប់ទៅទៀតបាទហើយខ្ញុំបាទម៉ៃកមុករស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆាឡុតរដ្ឋ North Carolina ក៏សូមគោរពលាមានប្រមាណប៉ុណ្ណេះនឹងវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតនៅខ្សែវីដេអូថ្មីថ្មីសកម្មភាពថ្មីមកពីប្រទេសកម្ពុជាយើងបាទសូមអរគុណបាទក៏សូមជម្រាបលាបាទ